អត់មានពលឿយមិនតិចទេដើមសម័យកាលដែលហៅថាសម័យសមាអរណកម្មហ្នឹងគឺដោយសារយើងទៀមទាខ្លាំងពេកយូរនោះប្រមោទឹកដីកម្ពុជានឹងច្រើនរស់កំណត់ទៅហើយបើមិនអោយខ្មែរយើងស្អីបន្តិចទៅវាមិនកើតអញ្ចឹងទៅអោយខ្មែរក្រោមនឹងមានសិទ្ធស្អីខ្លាំងបន្តិចបន្តិចបន្តិចអញ្ចឹងដើម្បីលុបបំបាត់អាភាសាមួយថាម៉េចយួនចូលទឹកដីខ្មែរច្រើនម្ល៉េះរហូតដល់រាប់លានអ្នកហើយខ្មែរក្រោមទៀមទាស្អីក៏បានទាំងអស់នេះជាចំណុចមួយដែលបងប្អូនយើងកាលណាដែលបាត់បង់ទៅហើយទៅបានឈឺចាក់នៅពេលក្រោយហ្នឹងវាអស់ពេលហើយសូមអរគុណបាទកម្ពុជាយើងហើយជាពិសេសថ្ងៃនេះយើងនៅលើទឹកដីអូស្ត្រាលីខ្មែរយើងមិនមានបែងចែកទៅលើនិន្នាការឬក៏គណបកណាទេមកថ្ងៃនេះក្នុងនាមជាខ្មែរដើម្បីសម្ដែងនៅមតិរបស់ខ្លួនមើលឃើញភាពឈឺចាក់មើលឃើញហានិភ័យរបស់ទឹកដីយើងបន្តិចម្ដងបន្តិចម្ដងនឹងកំពុងតែអាចឃ្លាតចូលទៅនៅក្នុងជ្រោះមរណៈដ៏ជ្រៅដែលយើងមិនអាចបំភ្លេចបានហើយយើងមិនអាចនាំគ្នាឈួរមើលវិលត្រឡប់ទៅទឹកដីកម្ពុជាក្រមអតីតកាលរបស់ប្រជាណាចក្រកម្ពុជាមានជាង10លាននាក់ប្រជាពលរដ្ឋទៅទីនោះដែលបាត់បង់សិទ្ធិសេរីភាពទាំងអស់ក្រោយពេលរដ្ឋាភិបាលយួននៅក្នុងរាជរដ្ឋាភិបាលកម្ពុជានៃជ័យជេដ្ឋាទី2ដែលយួនគេធ្វើមហិច្ឆតារបស់គេមានទម្រិតមកខ្ចីដីរបស់ខ្មែរនៅទឹកដីកម្ពុជាក្រោមហ្នឹងតែ3ខែដូចតែបច្ចុប្បន្នគម្រោង CLV ដូចគ្នាគេខ្ចីតែ3ខែទេដើម្បីមកកែនតបបង្ហាត់បង្រៀនតបដើម្បីចិញ្ចឹមតបទៅវាយជាមួយនឹងពួកតៃសើងដែលជាពួកនៅព្រំដែនរបស់ចិនហ្នឹងអញ្ចឹងទេមហិច្ឆតារបស់គេហ្នឹងគេយកនយោបាយគេមកធ្វើជាមុខធ្វើជាលេសដើម្បីថាការងាររកស៊ីជាមួយនឹងខ្មែរពេលដែលគេមកនៅទឹកដីខ្មែរគេត្រូវការតែ5ឆ្នាំទេដើម្បីធ្វើការងារនៅលើទឹកដីខ្មែរបងប្អូននៅខ្មែរក៏ប៉ុន្តែពេលឡែមសិទុំមកចិនគេនឹងប្រជាចិនគេនឹងតែងតែហូរចូលមកលើទឹកដីយើងច្រើនគេមិនត្រឹមតែគេមិនបងពុតឲ្យយើងទេគេថែមទាំងវាទីនិយមហើយគេកាន់រដ្ឋបាលនៅទីនោះតែម្ដងនឹងជាចំណុចអាគម្រោង CLV នឹងដូចគ្នាអត់ខុសពីទឹកដីកម្ពុជាក្រោមទេក្រោយពីពេលគម្រោងដែលមកឆ្លៀនពេលលើទឹកដីយើងបាន3ខែទាំងហើយមានប្រជាជនណាគេមករស់នៅបានច្រើនហើយគេមានមហិច្ឆតាចង់លេបយើងគេធ្វើគ្រាបទីជេថាទីពីនឹងទៅបាត់ទៅអញ្ចឹងសួរថាគម្រោងទាំងអស់យើងទៀមទេពីណាមកទៀតការចុះកិច្ចសន្យាហ្នឹងវាត្រូវបានបាត់បង់អ្នកដែលបានចុះខសន្យាទៅដោយហូជីមីងជាមួយនឹងប្រជាណាចក្រកម្ពុជាជាមួយនឹងសេនាជាដើមចឹងគេចុះខសន្យាជាមួយគ្នាហ្នឹងពេលដែលវាយបានទឹកដីកម្ពុជាក្រោមហ្នឹងគឺគេចែកជីងជាទីចំណែកឲ្យប្រជាជនខ្មែរយើងហ្នឹងបានទទួលទៅផលប្រយោជន៍ពីទឹកដីកម្ពុជាក្រោមហ្នឹងដែរក៏ប៉ុន្តែក្រោយពីជោគជ័យនៅសង្គ្រាមវៀតណាមខាងត្បូងហើយហូជីមីងស្លាប់បាត់ដោយតែជ័យជាថាទី2ចឹងគេសម្លាប់ចោលហើយហូជីមីងក៏ស្លាប់ទៅគេបានសរសេរសភៅមួយគេថាបើយើងចង់ទៀមទាទឹកដីកម្ពុជាក្រោមទៅទៀមទាពីខ្លួនហូជីមីងទៅចំណុចទាំងដូចគ្នាហើយខ្ញុំចង់ជម្រាបដល់អាព័ត៌មាននេះហ៊ុនសែនប្រយ័ត្នខ្លួនបើសិនមិនគិតទេពេលដែលកម្រោមបានជោគជ័យគេនឹងស្លាប់ហ៊ុនសែនចោលហើយព្រោះគេពេលគេចោលចារំចប់យើងទៀមទាអត់បានទេគេថាអញ្ចឹងទេទៅទៀមទាពីហ៊ុនសែនទៅឬក៏អ្នកណាមួយដែលនៅប្រទេសវៀតណាមនោះដែលចុះខុសសន្យាជាមួយហ៊ុនសែនក៏អត់ដែរអានោះជាកម្រោមមួយអញ្ចឹងកម្រោមហ្នឹងពីអតីតកាលមកបានឆ្លងកាត់ពីដំណាក់កាលហើយដំណាក់កាលទី1ទឹកដីកម្ពុជាក្រោមជ័យជេថាទី2ស្លាប់ដើម្បីបំបត្តិផតាំងនៃកម្រោមខ្ចីដីទឹកដីកម្ពុជាគម្រោងទី2ហូជីមីងសំទឹកដីខ្មែរធ្វើអាផ្លូវលំហូជីមីងចូលមកវាយបោកគុំបោកស្រីនៅទឹកដីកម្ពុជាក្រោមហើយទីបំផុតมันបានសងមកដីខ្មែរវិញហូជីមីងក៏ស្លាប់បាត់ហ្នឹងជាចំណុចទី2ចំណុចទី3នេះចូលមកដល់ចំណុចដែលយើងត្រូវនាំគ្នាគិតពិចារណាយើងក៏មិនចេះតែទុកអោយរដ្ឋាភិបាលហ្នឹងដោះស្រាយបញ្ហាហ្នឹងតែឯកជនឬក៏ម្នាក់ណានោះវាមិនសមស្របទៅលើគោលនយោបាយរបស់ប្រទេសទេយើងជាអ្នកមានឧត្តមគតិគ្រប់ទិសទាំងអស់
យើងគួរតែគិតពិចារណាហើយវិលមើលប្រវត្តិសាស្ត្រហ្នឹងវាវិលជុំដដែលដដែលទេទឹកដីកម្ពុជាក្រោមហ្នឹងរហូតដល់បច្ចុប្បន្នហ្នឹងមានការជាប់ទុកតាំងប្រសងហ្នឹង10ជាង10នាក់ទៅហើយដោយសារអីដោយសារសិទ្ធិរបស់យើងហ្នឹងត្រូវបាត់បង់ទាំងអស់ក្រោយពីពេលអាគម្រោង CLV នេះចូលរួមរវាង4ខែសួរថាប្រជាជនយួនគេមាន4ខែទេតែតាមប្រជាជនគេសតិទេមាន8លាននាក់ចំពោះខ្មែរយើង4ខែដែរមានចំនួនតែ77,000នាក់ទេមានន័យថា847,000ឡាមានចំនួនតែកន្លះលាននេះសួរថាក្រុមតែជនជាតិគេហូរចូលមកហ្នឹងគេគ្រងយើងនឹងបានទៅហើយមិនត្រឹមតែគេមិនយកដីយើងធ្វើអាជីវកម្មទេគេមកត្រួតត្រាលើយើងគេបើកសភាបានអីក៏បានទេរហូតដល់គេអាចធ្វើអាណានិគមក្នុងសម័យមួយដែលមិនប្រើយុទ្ធសាស្ត្រនយោបាយសង្គ្រាមអីទៀតទេនេះជាវិធីសាស្ត្រគេប្រើសង្គ្រាមដោយអត់ចាំបាច់កាប់សម្លាប់ទេអញ្ចឹងនយោបាយចាប់ថ្ងៃហ្នឹងបងប្អូនប្រមូលកន្លែងហ្នឹងការទាំងទៅនេះมันមានតែប្រជាជនខ្មែរក្រមទាំងទៅទេប្រជាជនខ្មែរនៅទីណាក៏ដោយសូម្បីតែរដ្ឋាភិបាលគួរណាស់ទៅដកខ្លួនជាងទៅម្ដងព្រោះយើងមើលគម្រោងហ្នឹងយើងមើលផែនការដែលខ្ញុំលើកឡើងទីចំនួនមកហើយហ្នឹងផែនការនេះជាផែនការលើទឹកដីទាំងស្រុងมันមានផែនការដើម្បីធ្វើគោលនយោបាយសេដ្ឋកិច្ចក្រុងគ្នាជាផ្ទៃក្រមមិនមែនទេបងប្អូនត្រូវដឹងថាសភុមួយដែលលោកនួនធឿនគាត់បានសរសេរដំណើរឈ្មោះទុតិយខាងលិចគេមានដំណាក់ការរបស់ហូជីមិននឹងបានគាត់ត្រាទុកមកហើយចំនួន30ឆ្នាំគេធ្វើគោលនយោបាយគេអ្វីមួយ30ឆ្នាំម្ដងសម័យដែលរំដោះកម្ពុជាហ្នឹងអន្តរជាតិគេដឹងថាកម្ពុជាគេមិនត្រូវវាយចូលដើម្បីរំដោះរបបប្រៃពុះសាសតែយួនគេដឹងហើយអញ្ចឹងគេវាយឲ្យបានមុនគម្រោងការរបស់គេគេចូលមកដើម្បីគោលនយោបាយទី1ឲ្យខ្មែរនឹងដឹងពីគេចនិចទី2ទឹកធនរបស់ស្រុកខ្មែរយកទៅប្រមាណមាសប្រាក់កែវកងរបស់របរដែលខ្មែរមានត្រូវដឹកទៅកម្ពុជាទៅវៀតណាមទាំងអស់ទី3ទៀតត្រួតត្រាយើងជាង10ឆ្នាំប្រជាជនយើងនឹងវាកាត់ពុះសាសនៅក្នុងណាគេចង់បានអាចម្រិតហ្នឹងយួនកាត់ខ្មែរខ្មែរកាត់យួនប្រពន្ធយកប្តីខ្មែរនេះប្រពន្ធយួនយកប្តីខ្មែរជាដើមឡើយសួរថាកន្លែងហ្នឹងដែលយើងចាញ់គេទាំងស្រុងចំណុច3យ៉ាងដែលយួនវាយចូលមកទឹកដីកម្ពុជាហ្នឹងគឺចំណុចគេចង់បានការកាត់ពុះសាសនឹងឯងទី2ទៀតបច្ចុប្បន្នហ្នឹងបងប្អូនមើលឲ្យឃើញច្បាស់ថាកប៉ាល់ដែលដឹកជនជាតិយួនមកទស្សនកិច្ចនៅកម្ពុជាសប្តាហ៍ហ្នឹងមកកប៉ាល់800នាក់3ខែគេមក2កប៉ាល់តែកប៉ាល់800នាក់ក្នុងកប៉ាល់មួយគេទៅវិញតែ300នាក់ទេគេទុក500នាក់ចូលនៅប្រទេសកម្ពុជាហើយអា500នាក់ពីកប៉ាល់ហ្នឹងវាទៅជា1000នាក់ក្នុង3ខែម្ដងសួរថាប្រជាជនអាចកម្ពុជាហ្នឹងជនជាតិយួនកើនឡើងប្រមាណបងប្អូនមានដឹងទេគេមិនចង់ឲ្យប្រជាជនគេទៅវិញជាពិសេសពេលដែលឌីងខ្មែរយើងឌីងយួនដែលនៅតាមសមុទ្រតាមទន្លេទៅវិញប្រជាជនយួនគេទៅដល់ព្រំដែនក៏ដោយរដ្ឋាភិបាលយួនមិនអោយចូលទឹកដីប្រទេសយួនវិញទេគេប្រាប់ជនជាតិគេហៅថាគេអោយតែឯងមកដើម្បីដល់កម្ពុជាមិនអោយទៅវិញទេសួរថាខ្មែរយើងពេលដែលធ្វើប៉ាសពតហើយ50នាក់លើកមិនទៅកម្ពុជាក្រោមនេះសួរថាបានផលប្រយោជន៍អីខ្លះទេទៅសូម្បីតែអារ៉េស្ត្រង់គេមកយើងស៊ីបោះចូលមកស្មៃយើងទៅហើយមានលុយទៅទិញរបស់ហូបក្នុងរ៉ែស្រងក៏យួនទៅប្រាប់គ្រូវាថាទំលុកទៅពួកខ្មែរស៊ីទៅទៅវាអត់ដែរដើម្បីត្រឡប់មកកម្ពុជាវិញឃើញនេះកន្លែងហ្នឹងដែលយើងចាញ់គេចូលមកតែយើងទៅទស្សនកិច្ចយើងមានប៉ាសពតគ្រប់គ្រាន់ហើយយើងជាអ្នកស្រាវជ្រាវច្បាស់ទៅហើយយើងនៅអត់មានសិទ្ធិទៅស៊ីបាយនៅស្រុកយួនទៀតកន្លែងហ្នឹងវាអាមនុស្សធម៌ដែលយើងមិនគួរទទួលយកបានអញ្ចឹងចំណុចទាំងអស់នេះខ្ញុំអត់មានពេលវេលាបោះស្រាយវិញទេវាមិនមែនជានយោបាយមែនបងប្អូនក៏ប៉ុន្តែនយោបាយក្នុងលៀនយើងធំដើមដីទៅទឹកដីសិទ្ធិសេរីភាពរបស់យើងអាការរស់នៅរបស់យើងប្រចាំថ្ងៃនេះជីវិតរបស់មនុស្សយើងវាត្រូវការអាហារឲ្យជាអ្នកឧបត្ថម្ភគាំទ្រទៅយើងរស់បានហើយបើសិនជាយើងគ្មានដីបង្កបង្កើតផលឡើងជួធុសួរថាអាហាររសជាតិដែលយើងចិញ្ចឹមជីវិតរស់ថ្ងៃហ្នឹងតែយើងបានពីណាមកកម្ពុជាក្រោមសពថ្ងៃបងប្អូននៅរស់នៅលើទឹកដីរបស់ខ្លួនហើយគ្មានសិទ្ធិជាម្ចាស់ទឹកដីទៀតសូម្បីតែទៀងទេសិទ្ធិជាម្ចាស់ស្រុកនឹងក៏អត់បានដែរភាសារបស់ខ្លួនមានទៀងតាំងពីរាប់ពាន់ឆ្នាំមកដូចជាវត្តសម្បូររៀងស្អី1800ឆ្នាំក៏កើតនៅទឹកដីកម្ពុជាក្រោមនឹងមិនតាំងពីកសាងអង្គរវត្តទៀត
ឥឡូវហ្នឹងគេថាយើងជំនឿភាពតិចសូម្បីតែភាសារៀនហ្នឹងក៏គេអត់មានបង្កើតដើម្បីយើងរៀននៅក្នុងសាលារដ្ឋផងបើជាជនយើងទៅទៅរៀននៅក្នុងវត្តហ្នឹងគេឲ្យយើងរៀនតែពេលណាដែលរត់គេសាលាគេវាកងរត់សាលារត់វាកងឯងតែយើងរៀនបានបើជាជនយើងមានសិទ្ធិជាប់ខ្លួនក្នុងការទៅទៅឲ្យទាំងអស់ទៅបានច្បាប់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមអឺសិទ្ធិជាអឺជាមនុស្សជាតិក៏គេមិនឲ្យយើងប្រើដែរនេះចំណុចទៅហើយដែលយើងបកមកស្គាល់វិគម្រោងនេះថ្ងៃក្រោយមករដ្ឋបាលយួនដឹកនៅក្នុងរយៈពេល4ខែនេះចូលថាចូលបើប្រជាជនយើងទៅលេងក៏លេងអត់បានដែរបើយើងចង់ចូលទៅអាតំបន់ផ្សេងកូនចូលថាបងប្អូនឬក៏ឆ្លងកាត់ដំណើរមួយគេដាក់គ្រប់គ្រងយើងទៅបងលុយនឹងទៀតហើយមិនជឿជាក់ថា 100% យើងមិនដាក់គ្រប់គ្រងទេយកដាក់ថា control ទៅគឺថាយើងមិនអាចចូលបានទេសពថ្ងៃហ្នឹងមានកន្លែងមួយចំនួននៅព្រំដែនខ្មែរយួនហ្នឹងគឺថាអ្នកខ្លះមិនអាចចូលបានបាត់ទៅហើយជាពិសេសអាគម្រោង99ឆ្នាំដើមកៅស៊ូឯដើមហ្នឹងគឺថាគ្មានអ្នកចូលបានទេហើយបងប្អូនដឹងទេអា8លានអ្នកមកហ្នឹងមិនមែនមកតែមនុស្សសាមញ្ញធម្មតាទេគឺយួនគេរៀបផែនការដាក់គម្រោងរដ្ឋបាលគេមកហ្នឹងមានទាំងតហ៊ានមករួចស្រេចទេតែហ្នឹងគឺថាបងប្អូនទៅយកដឹកកំ pl ែងដឹកគ្រឿងស្ពាវុធចូលមកហ្នឹងទីតាំងលឿនហើយហើយគ្មានខ្មែរយើងគ្មានឱកាសណាបានទៅសើបអង្កេតសូម្បីតែរដ្ឋាភិបាលនៅតាមព្រំដែនរដ្ឋាភិបាលអាជ្ញាធរខ្មែរដែនដីហ្នឹងក៏មិនអាចទៅចូលបានដែរមកអំពីនេះគម្រោងរបស់យួនបងប្អូនមានស្ដាប់អ្នកស្រីណរងខេក៏បោះស្រាយហើយហើយបងស្រីប្រធានសាគមក៏បោះស្រាយហើយហើយថាវិការបានមកទៅបានយួនច្នាក់ចែកមិនមានខ្មែរយើងមានច្នាក់ចែកទេហើយអ្នកណាមានដើមទុនធំនៅនឹងបានផលប្រយោជន៍ធំអញ្ចឹងស្គាល់ថាគម្រោងទាំងអស់ហ្នឹងបែរទៅជាយើងដូចកំពុងតែឲ្យអឺក្បាលជូកឲ្យយួនស្រោហិតទឹកចឹងយួនហ្នឹងមកគ្មានអីទាំងអស់ហ្នឹងមកដីតាទេចឹងមកមកយកទ្រព្យសម្បត្តិយើងដើម្បីទៅធ្វើធនធានធ្វើជារបស់របស់គេចឹងអញ្ចឹងហើយជាចំណុចមួយយើងកុំឲ្យនិន្នាការបែកទៅលើខាងណាទាំងអស់សូមឲ្យប្រជាជនខ្មែរយើងទាំងអស់គ្នាក្រោកឡើងទៅគម្រោងនេះជាពិសេសប្រជាជននៅទឹកដីកម្ពុជានាំគ្នាធ្វើបាតកម្មឡើងឲ្យធំដើម្បីទាំងទៅឲ្យគម្រោងនេះបិទទៅវិញបាទបងប្អូនប្រជាជនខ្មែរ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 អញ្ចឹងបងប្អូនឃើញស្រាប់ហើយបងប្អូនយើងធ្វើនៅបរទេសទៅនៅក្រៅប្រទេសនៅក្រៅពិភពលោកនេះมันមានប្រសិទ្ធភាពធំសម្រាប់យើងដោះស្រាយបញ្ហានៅទឹកដីកម្ពុជាទេខ្ញុំក្នុងនាមជាខ្មែរមួយរូបដែរខ្ញុំចង់អំពាវនាវសូមឲ្យប្រជាប្រដ្ឋខ្មែរយើងទាំងអស់មិនថានិន្នាការនៅក្នុងអង្គការណាទេប្រជាជនយើងនឹងគណៈប្រជាជនក៏ដោយសូមឲ្យបងប្អូនយើងក្រោកយើងទាំងអស់ទាមទារឲ្យមេដឹកនាំរបស់យើងនឹងផ្លាស់ឥរិយាបថឡើងវិញហើយគិតពិចារណាឡើងវិញក្នុងនាមយើងជាខ្មែរកុំឲ្យយើងក្នុងនាមយើងជាគណៈបកអញ្ចឹងទេរឿងនេះជារឿងជាតិខ្មែររួមបើសិនបាត់បង់បងប្អូនមិនអាចយកមកវិញបានទេដោយទឹកដីកម្ពុជាក្រោមនឹងបងប្អូនយើងតស៊ូជាង500ឆ្នាំទេខ្មែរក្រមតស៊ូជាង500ឆ្នាំហើយបងប្អូនមិនមែនតស៊ូតាមសម័យកាលនេះទេ